បត់យូហ្គាក្រណាត់ទាំងសដែលមានចាប8ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកាមលីត្រូវបានកាន់ដង្ហែនៅក្នុងក្បួនរបស់អង្គការសង្គមស៊ីវិលសកម្មជនបរិស្ថាននិងប្រជាជនប្រមាណជា100អង្គនាក់ក្នុងថ្ងៃរំលឹកខួប8ឆ្នាំរបស់លោកបណ្ឌិតកាមលីក្បួនដង្ហែថ្មើរជើងរំកិលទៅមុខសន្សំសន្សំចាប់ចេញពីម្ដុំស្ថានទូតចិនរួចចាក់តាមផ្លូវព្រះមុនីវងដើម្បីឈ្មោះទៅកាន់ស្តុបបូកូដែលជាកន្លែងកិច្ចកម្មរបស់លោកកាមលីដៃកាន់កម្រងការនឹងមានការជួបផងនោះអ្នកស្រីសៀងដានីជាពលរដ្ឋចូលរួមនៃកម្មវិធីបានរៀបរាប់ថាអ្នកស្រីមកចូលរួមនៅក្នុងថ្ងៃនេះដើម្បីបង្ហាញពីការសោកស្ដាយនិងមកចូលរួមកាន់ទុកនឹងការបាត់បង់អ្នកដែលហ៊ានបញ្ចេញមតិនិងនិយាយការពិតមួយរូបនៅក្នុងសង្គមខ្ញុំសោកស្ដាយនៅការបាត់បង់អ្នកដែលនិយាយការពិតក្នុងសង្គមហើយខ្ញុំមកនេះដាក់កម្រងការពីការកាន់ប្រកាសដូចជាការបញ្ជាក់ថាការនឹកកលឹកដល់គាត់ដែលគាត់និយាយពីការពិតក្នុងសង្គមគាត់ជានិមិត្តរូបនៃការបញ្ចេញមតិការតស៊ូមតិដល់អហិង្សាផ្សេងៗពាក់ព័ន្ធនឹងសម្បត្តិធម្មជាតិដូចជាសិទ្ធិមនុស្សអីផ្សេងៗក្នុងប្រទេសខ្មែរអ្វីដែលខ្ញុំចងចាំពីលោកបណ្ឌិតគឺគាត់ស្ដីមកគាត់មួយចំនួនដែលដាស់សតិស្មារតីកូនខ្មែរចា៎ដូចជាពាក្យថាអ្នកមិនធ្វើអ្វីសោះគង់តែដល់វេនអ្នកហើយជួបទឹកណៃរួចបន្តដំណើរទៅមុខចា៎មិនខុសពីឆ្នាំមុនៗដែលអង្គការសង្គមស៊ីវិលនិងសកម្មជនបរិស្ថានបាននាំគ្នាយកការសាំងកាលតិចស្តូបូកូដែលគិតកោសម្រាប់លោកកាមលីជាទីតាំងរំលឹកវិញ្ញាណក្ខន្ធរបស់លោកលោកវ៉ុនពើប្រធានសមាគមអ្នកប្រកបរបរក្រៅប្រព័ន្ធបានឲ្យដឹងថាការរំលឹកខួបនេះមិនត្រឹមតែជាការមករំលឹកវិញ្ញាណក្ខន្ធរបស់លោកកាមលីប៉ុណ្ណោះទេក៏ដើម្បីបង្ហាញពីការលើកកម្ពស់នូវសិទ្ធិសេរីភាពការបញ្ចេញមតិនិងរំលឹកដល់ក្មេងជំនាន់ក្រោយពីកេរ្តិ៍ឈ្មោះរបស់លោកកាមលីតែហេតុអីបានមានវត្តមានខ្ញុំនៅទីនេះពីព្រោះប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាបានដឹងថាថ្ងៃទី10កក្កដាគឺជាទិវាប្រវត្តិសាស្ត្រដែលយើងបាត់បង់វីរៈបុរសរបស់យើងគឺលោកបណ្ឌិតកែមលីហើយទីនេះគឺជាទីកន្លែងដែលឃាតករដៃឆៅបានបាញ់សម្លាប់លោកបណ្ឌិតកែមលីនៅទីនេះអញ្ចឹងហើយយើងមកទីនេះដើម្បីគោរពវិញ្ញាណក្ខន្ធដល់សពលោកបណ្ឌិតកែមលីមករំលឹកទៅដល់ប្រជាពលរដ្ឋខ្មែរថាយើងចងចាំមកភ្លេចនៅការលះបង់របស់លោកបណ្ឌិតកែមលីយើងមកទីនេះដើម្បីបញ្ជាក់ថាយើងនៅចងចាំមិនភ្លេចនៅភាពអយុត្តិធម៌នៅរឿងសាហាវយងខ្នងនៅកណ្ដាលរាជធានីភ្នំពេញគឺនៅទីនេះឯងយើងមកទីនេះដើម្បីជំរុញបន្ថែមទៀតទៅស្ថាប័នពាក់ព័ន្ធដើម្បីស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកែមលីនិងក្រុមគ្រួសាររបស់គាត់ព្រមទាំងយើងទាំងអស់គ្នាដែលជាមហាជនដែលជាប្រជាពលរដ្ឋខ្មែរស្រឡាញ់នៅគោរពនិងគោរពលោកបណ្ឌិតកែមលីបាទបើទោះជាលោកបណ្ឌិតកែមលីបានបាត់បង់ជីវិតទៅក៏ពិតមែនប៉ុន្តែពាក្យពេចន៍ដែលលោកបន្សល់ទុកនៅតែមានវត្តមានមកដល់សពថ្ងៃលោកអំសំអាននាយកប្រណិប័តអង្គការលីកាដូចាត់ទុកពាក្យរបស់លោកកែមលីជាការត្រួសត្រាយផ្លូវដល់យុវជនចំនួនក្រោយក្នុងការបញ្ចេញមតិរបស់ខ្លួនខ្ញុំយល់ថាអ្វីដែលជាសារដែលជាការបានន័យថាមតិរបស់លោកបណ្ឌិតកែមលីសាររបស់លោកបណ្ឌិតកែមលីកន្លងមក
ឺជាការបើកផ្លូវនិងការជំរុញឲ្យពលរដ្ឋចូលរួមសកម្មនៅក្នុងការបញ្ចេញមតិព្រោះការប្រទេសដែលប្រកាន់លទ្ធិចិត្តបតៃសេរីភាពក្នុងការបញ្ចេញមតិវាជាគោលការណ៍គ្រឹះមួយហើយជាការចូលរួមក្នុងចំណែកអភិវឌ្ឍប្រទេសជាតិស្រដៀងគ្នានេះដែរលោកវ៉ាន់ពៅនៅតែមានសង្ឃឹមនិងជឿថាបើទោះជាមានករណីបាញ់សម្លាប់យ៉ាងព្រៃផ្សៃទៅលើអ្នកវិភាគនយោបាយនិងសង្គមបែបស៊ីជម្រៅបែបនេះក្តីក៏នៅមានអ្នកចំនួនក្រោយតស្នងពីលោកកែមលីជាមិនខានជាច្បាប់ធម្មជាតិมันមានអ្នកណាអមតៈនោះទេអ្វីអ្វីมันមានអមតៈប៉ុន្តែជាច្បាប់ធម្មជាតិតែងតែមានការតជំនន់มันអាចសម្លាប់មួយអ្នកផ្សេងចំនួនក្រោយបាត់ទេគឺសម្លាប់មួយនឹងមានអ្នកបន្តវីរភាពពីលោកបណ្ឌិតកែមលីយើងមើលនៅលើពិភពលោកនេះវីរៈបរោះមិនមានតែមួយទេគឺតែងតែមានវីរៈបរោះបន្តបន្តគ្នាទៀតអញ្ចឹងយើងគិតថាការសម្លាប់លោកបណ្ឌិតកែមលីមិនមែនជាការបាត់នៅទំព័រប្រវត្តិសាស្ត្រដើម្បីកុំឲ្យមនុស្សហ៊ានងើបឈរទាមទារនៅយុត្តិធម៌សង្គមទាមទារនៅលទ្ធិប្រជាធិបតេយ្យទាមទារនៅសិទ្ធិសេរីភាពខ្លួននោះទេបាទបកទៅ8ឆ្នាំមុនកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016បើទោះជាតុលាការបានកាត់ទោសឃាតករឲ្យជាប់គុកពន្ធនាគារមួយជីវិតក៏នៅមិនទាន់បញ្ជាក់ពីភាពយុត្តិធម៌ជូនដល់លោកបណ្ឌិតកែមលីនៅឡើយលោកអំសំអាតយល់ថាយុត្តិធម៌សម្រាប់ការស្លាប់របស់លោកកែមលីនៅមិនទាន់ទទួលបានពេញលេញប្រសិនតុលាការមិនទាន់រកជនឯដាល់ពិតប្រាកដមកបង្ហាញខ្លួនយើងគិតថាលោកបណ្ឌិតកែមលីគឺជាមនុស្សនៅក្នុងសង្គមដែលគេទទួលស្គាល់ជាពិសេសគឺយុវជនក៏ដូចជាប្រជាពលរដ្ឋដែលបានផ្ដល់តម្លៃដល់ឧត្តមកតំសម្រាប់លោកបណ្ឌិតកែមលីហើយចាត់ទុកជានិមិត្តរូបនៃសេរីភាពនៃការបញ្ចេញមតិហើយអញ្ចឹងទាំងអស់គ្នាយើងដឹងថាអ្នកដែលស្រឡាញ់និយមអ្នកដែលចង់ឃើញយុត្តិធម៌របស់សម្រាប់លោកបណ្ឌិតកែមលីនៅតែមានការគោរពអញ្ចឹងនៅពេលដែលដល់ខួបនៃការបាញ់សម្លាប់គឺគ្រប់គ្នាតែងតែរំលឹកទោះជានៅកន្លែងណាក៏ដោយក៏នៅតែនឹកឃើញទៅលើលោកបណ្ឌិតកែមលីហើយការប្រពៃនេះជាទី1គឺជាការរំលឹកវិញ្ញាណក្ខន្ធនិងការបួងសួងសូមឲ្យវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីបានទៅកាន់សុភមង្គលទី2គឺការទៀនទាដើម្បីរកយុត្តិធម៌ឲ្យបានពេញលេញសម្រាប់លោកបណ្ឌិតកែមលីដែលលោកវ៉ាន់ពៅលោកជឿជាក់ថាជុំវិញករណីស្លាប់របស់លោកកែមលីច្បាស់ជាមានអ្នកពាក់ព័ន្ធយ៉ាងពិតប្រាកដគាត់មិនដែលជាពាក់លុយពីណាមករៀលសូម្បីតែមួយរៀលបាទគាត់គ្មានការជាពាក់លុយអញ្ចឹងយើងគិតថារឿងជាពាក់លុយកំបីកប៉ុកខៃបែរជាទៅធ្វើឃាតគាត់វាហាក់ដូចជាវាស្រាលពេកវាហាក់ដូចជាមិនសមហេតុសមផលហើយយើងគិតថាលោកបណ្ឌិតកែមលីខ្ញុំម្ចាស់ណាគាត់មិនដែលជាពាក់លុយណាទេមានតែឲ្យលុយគេថែមអញ្ចឹងរឿងហ្នឹងវាហាក់ដូចជានៅសពេចសពិលនៅឡើយបាទអញ្ចឹងហើយយើងគិតថាទាំងមហាជនទាំងអស់គ្នាទាំងក្រុមប្រសាគាត់គូនៅមិនទាន់អស់ចិត្តនៃការចាប់ឃាតករតែអួតអាក់អឺតអាងមួយឬក៏ហៅជួបសម្លាប់នឹងមួយទេអញ្ចឹងយើងគិតថាត្រូវតែរកឃាតករពិតហើយរកអ្នកណាដែលអ្នកពាក់ព័ន្ធនៅពីក្រោយខ្នងរឿងឃាតកម្មហ្នឹងខ្លះបាទ